ជំនាញការពារនិងព្យាបាលជំងឺលើសត្វចិញ្ចឹមរបស់លោកអ្នកបានទាំងតម្លៃពិសេសព្រមទាំងដឹកជញ្ជូនដល់ទីកន្លែងដោយមិនគិតថ្លៃថែមទៀតផង។ ឈុតទី1 ជំនាញព្យាបាលជំងឺផ្លូវដង្ហើមធ្ងន់ធ្ងរនិងក្អករ៉ាំរ៉ៃ រួមមានផលិតផល AG Lanco ចំនួន3ដប លាយជាមួយ AG Fer ចំនួន3ដប ដោយក្នុងមួយដបមួយដបមានចំណុះ100មីលីលីត្រ។ ក្នុងមួយឈុតត្រូវបានផ្ដល់ជូនការបញ្ចុះតម្លៃនៅសល់ត្រឹមតែ47ដុល្លារ69សេន។ ឈុតទី2 ជំនាញព្យាបាលរាគនិងជំងឺផ្លូវដង្ហើម រួមមានផលិតផល AG អង្រោចំនួន3ដប ដោយក្នុងមួយដបមួយដបមានចំណុះ100មីលីលីត្រ និង AG Nicole ចំនួន1កញ្ចប់ ដោយក្នុងមួយកញ្ចប់មានចំណុះ1គីឡូក្រាម។ ក្នុងមួយឈុតត្រូវបានផ្ដល់ជូនការបញ្ចុះតម្លៃនៅសល់ត្រឹមតែ50ដុល្លារ98សេន។ ឈុតទី3 ជំនាញប្រឆាំងការរលាកនិងបង្កើនចំណង់ស៊ីចំណី រួមមានផលិតផល AG Dixa ចំនួន3ដប លាយជាមួយ AG Data Panel B12 ចំនួន3ដប ដោយក្នុងមួយដបមួយដបមានចំណុះ100មីលីលីត្រ។ ក្នុងមួយឈុតបញ្ចុះតម្លៃនៅសល់ត្រឹមតែ34ដុល្លារ68សេន។ ឈុតទី4 ជំនាញផ្សះមុខរបួសនិងព្យាបាលរាគទូទៅ រួមមានផលិតផល AG អាម៉ុកចំនួន3ដប លាយជាមួយ AG អង្រូចំនួន3ដប ដោយក្នុងមួយដបមួយដបមានចំណុះ100មីលីលីត្រ។ ក្នុងមួយឈុតត្រូវបានផ្ដល់ជូនការបញ្ចុះតម្លៃនៅសល់ត្រឹមតែ40ដុល្លារ55សេន។ សម្រាប់ឈុតទាំង4 នៅក្នុងមួយឈុតមួយឈុតអាចប្រើបានសម្រាប់ជ្រូកទម្ងន់30គីឡូក្រាមរហូតទៅដល់100ក្បាលឯណោះ។ លោកអ្នកគួរតែមានឈុតការពារនិងព្យាបាលសុខភាពសត្វនេះនៅតាមទ្រុងចិញ្ចឹមនិងកសិដ្ឋានរបស់លោកអ្នក ដើម្បីធានាថាសត្វចិញ្ចឹមរបស់លោកអ្នកត្រូវបានការពារពីជំងឺផ្សេងផ្សេង។ សូមតាក់ទងមកយើងខ្ញុំឥឡូវនេះតាមរយៈលេខទូរស័ព្ទឬប្រអប់សាររបស់បណ្ដាញសង្គម AG Fit ឬអាចរកជាវបាននៅតាមដេប៉ូចែកចាយចំណីនិងថ្នាំសត្វ AG Fit ដែលនៅជិតលោកអ្នកបំផុត។